ចឹងនេះផ្លេកផ្លេកផ្លេកហ្នឹងមកពីអីគេវាអារម្មណ៍ ចាំតិចទៀតគាត់សេរីបាត់ក្លឹកក្លឹក ធូរ វាធូរ ហ្នឹងហើយ វាធូរមែនទេហើយវាធូរ100%វាអត់តបាន50 60ដងដងអញ្ចឹង ហ្នឹងហើយ ពេលបានធូរហើយកុំភ្លេច comment ប្រាប់ផង ណាត់ផ្លេចទេ ខ្ញុំដឹងថាបងប្អូនកាលណាតែមានបញ្ហាមិនថាឈឺស្មាឈឺកលាក់ដៃឈឺម្រាមដៃឈឺតាមកលាក់កលាក់ចុងម្រាមដៃអីហ្នឹងបងប្អូនតែងតែកង្វល់ភាគច្រើនខ្លាចលើសអាស៊ីតចាខ្លាចបញ្ហាសន្លាក់ប៉ុន្តែមិត្តភ័ក្ដិខ្ញុំនេះគឺអត់ទេគាត់ទៅឆែកអស់ហើយអត់មានបញ្ហាហ្នឹងទេអញ្ចឹងថ្ងៃនេះគាត់សម្រេចចិត្តមករកដំណោះស្រាយគឹមសានរបស់យើងដោយការសម្រួលសរសៃសម្រួលចលនាចាបងប្អូនតែកាលណាយើងរកអ្នកជំនាញបានត្រូវគឺបញ្ហាធូរស្បើយបងប្អូនគឺបានលឿនណាស់ហើយបងប្អូនលែងសូវភ័យបារម្ភទៀតហើយចាបងប្អូនដែលមានអាការៈហ្នឹងសូមកុំទុកយូរមករកដំណោះស្រាយជាមួយអ្នកឯកទេសខាងសម្រួលសរសៃពីគឹមសានអរ។